Oh!
រាប់រយអ្នកមកមើលនេះបាយអ្នកបងប្អូនWe need to.
ម្ពុជាជារបស់យើងកម្ពុជាជារបស់យើងចាប់ពីថ្ងៃនេះតទៅជើងជិះតែប្រែងនៃនគរកម្ពុជារាជាជ័យដល់ហើយទីនេះThank you.
ាក់ត្រូវបានប្រមូលជុំគ្រប់ការបង្កើនគ្រប់មុខវិជ្ជាសិល្បៈគោលវិជ្ជាសង្គមជាពិសេសមូលដ្ឋានអន្តរជាតិដើម្បីជួយតំតិចសន្តិព្រះអង្គជិះព្រះគុណបានរៀបចំកសាងកម្លាំងទំជឿទឹកមួយដែលសំខាន់ទុកសម្រាប់ទុកទល់និងពីតំតិចចាស់ដោយព្រះអង្គជួយថាកម្លាំងខ្មាំងនិងចំណាច់ខ្សោយរបស់កងទ័ពចាមគឺស្ថិតនៅលើកងនាវាចូលជាជនក៏លើកតបចិត្តច្បាស់តាមបីរំដោះមកតាមកោ